ចាប់បន្តពីលោកអ្នកបានតាមដានទទួលជ្រាបនៅព្រឹត្តិការណ៍អន្តរជាតិរីហើយនៅពេលនេះសូមបារម្ភទស្សនិកជនមកតាមដានទស្សនានៅព័ត៌មានសហគមន៍វិញម្ដង ព័ត៌មានជានំបងនេះគឺឯកឧត្តមអភិបាលខេត្តប្រវីហៀបានដឹកនាំមន្ត្រីរាជការកងកម្លាំងតាំងបីប្រភេទចោះជួយស្ទូងស្រូវជូនដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំទឹកក្រហមស្រុកចំខ្សាន់ខេត្តប្រវីហៀនៅក្នុងស្មារតីយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់ចំពោះការងាររបស់បង្កាន់ផលស្រូវរដូវវស្សារបស់ប្រជាពលរដ្ឋកាលពីថ្ងៃទី13ខែសីហាឆ្នាំ 2013ឯកឧត្តមអមរាអភិបាលនៃគណៈអភិបាលខេត្តប្រវីហៀនិងឯកឧត្តមឡុងសវណ្ណ ប្រធានក្រុមប្រឹក្សាខេត្តបានដឹកនាំមន្ត្រីរាជការកងកម្លាំងតាំងបីប្រភេទនិងប្រជាពលរដ្ឋមានចំនួន300នាក់ចោះជួយស្ទូងស្រូវគ្រួសារជួបការលំបាកខ្វះកម្លាំងពលកម្មចំនួន2ហិកតានៅភូមិខ្សានឃុំទឹកក្រហមស្រុកចំខ្សាន់ខេត្តប្រវីហៀលោកប៉ឹងត្រីដាប្រធានមន្ត្រីកសិកម្មខេត្តបានដឹកដឹងថាចាប់តាំងពីដើមរដូវវស្សាឆ្នាំ 2013ទូទាំងខេត្តប្រវីហៀមានភ្លៀងធ្លាក់គ្រប់គ្រាន់ដែលបានធ្វើឲ្យកសិករទូទាំងខេត្តចាប់ផ្ដើមរៀបចំការងារធ្វើស្រែចម្ការនៅដើមរដូវវស្សានេះ កត្រឹមថ្ងៃទី9ខែសីហាឆ្នាំ2013នៅទូទាំងខេត្តបានអនុវត្តការភ្ជួររាស់សរុបចំនួន 53,313 ហិកតាសាបបាន4,182 ហិកតាផ្ទៃដីសន្ទូងព្រោះនិងបុកដាំចំនួន 51,330 ហិកតាលើផែនការ 72,800 ហិកតាដែលស្មើនឹង 71% 33% ដំណាំរំសំកសិឧស្សាហកម្មនិងឈើហុកផ្លែអនុវត្តបាន 56,167 ហិកតាលើផែនការ 67,500 ហិកតាដែលស្មើនឹង 83% 85% មានប្រសាសន៍ទៅកាន់ប្រជាពលរដ្ឋនេះឱកាសនោះឯកឧត្តមអមរាបានបញ្ជាក់ថាការចោះជួយស្ទូងដល់បងប្អូននៅក្នុងថ្ងៃនេះគឺមានអត្ថន័យជ្រាលជ្រៅណាស់ដែលបញ្ជាក់ឲ្យឃើញនៅប្រពៃណីសាមគ្គីគ្នារវាងអាជ្ញាធរកងកម្លាំងមន្ត្រីរាជការនិងប្រជាកសិករយើងក៏ដូចជាចូលរួមលើកទឹកចិត្តដល់កសិករនិងជំរុញសន្ទុះនៃការបង្កបង្កាន់ផលរបស់បងប្អូនឯកឧត្តមអមរាបានចែកនៅអំណោយអនុស្សាវរីយ៍និងឧបត្ថម្ភឧបករណ៍ដាំស្រូ
ដែលត្រូវការកសិករចូលរួមទាំងអស់និងបន្តមកអាយុដំនិងប្រតិភូបានអញ្ជើញទៅពិនិត្យមើលទំនប់អាងទឹកកំពីង១និងទំនប់អូតាសេកស្ថិតនៅក្នុងស្រុកចំខ្សាន់ដែលអាកាសនុភ័ក្តដែរ ក្នុងអាខាតអសិមរៀបអណោះវិញគឺមានជំនួបពិភាក្សារៀបចំនិងអនុវត្តគម្រោងស្ដីអំពីការគ្រប់គ្រងដល់បន្សាំចាត់ដល់ការបន្សាំប្រែប្រួលអាកាសធាតុការពិធីថ្ងៃទី13ខែសីហាឆ្នាំ2013អាយដាំខុមប៊ុនសុងអភិបាលនីកណាអភិបាលខេត្តសិមរៀបបានអនុញ្ញាតឲ្យលោកជឿស្វណ្ណដានឌូរ៉ាសមីទីប្រឹក្សារបស់អង្គការកសិកម្មនិងស្បៀងអាហារសហប្រជាជាតិ ប្រចាំប្រទេសកម្ពុជាចូលជួបពិភាក្សានៅសន្តានគារបរិអង្គរខេត្តសិមរៀបទៅលើគម្រោងស្ដីពីការគ្រប់គ្រងដល់ការបន្សាំនិងការប្រែប្រួលអាកាសធាតុនិងភាពធន់ដោយប្រើប្រាស់វិធីសាស្ត្រគ្រប់គ្រងទីជម្រាលខ្នាតតូចលោកជីវ៉ាន់ហានឌូរីសាមីបានដឹងថាការប្រែប្រួលអាកាសធាតុគម្រោងជម្រាលខ្នាតតូច ដើម្បីដាក់ជូនទៅលេខាធិការដ្ឋានមូលនិធិបរិស្ថានពិភពលោកនៅក្នុងការស្នើសុំថវិកាចំនួន5ក្បៀស1លានដុល្លារអាមេរិកសម្រាប់អនុវត្តនៅក្នុងខេត្តចំនួន4មានដូចជាខេត្តរតនគិរីខេត្តប្រវីហៀខេត្តកំពង់ធំនិងខេត្តសៀមរាបដែលមានស្រុកវរិនជាទីតាំងសម្រាប់អនុវត្តគម្រោងសម្រាប់អនុវត្តចារិយាពេល5ឆ្នាំនៅក្នុងនោះគឺខេត្តសៀមរាបត្រូវបានអនុវត្តគម្រោងនេះនៅក្នុងឃុំលវាក្រាំងស្រុកវរិន ដោយធ្វើការព្យាករណ៍ពីអាកាសធាតុនៅក្នុងតំបន់នោះព្រមទាំងការជ្រើសរើសគ្រាប់ពូជតម្រូវទៅតាមបរិយាកាសនិងអាកាសធាតុតាមរដូវកាលផងដែរលោកជីវណ្ណហានឌូរីសាមីក៏បានបញ្ជាក់អំពីគោលនយោបាយលើការបង្កើតនៅសហគមន៍នៅក្នុងទិសដៅបង្កើននៃការងារជួនដល់ស្ត្រីម្យ៉ាងទៀតដើម្បីឲ្យគម្រោងនេះដំណើរការទៅបានជោគជ័យលោកក៏បានស្នើសុំនៅមតិយោបល់របស់អាយដាំអភិបាលខេត្តនៅក្នុងការគ្រប់គ្រងគម្រោងស្ដីពីការគ្រប់គ្រងដល់ការបន្សំនិ
មទៅនឹងការប្រែប្រួលអាកាសធាតុនិងភាពធន់ដែលប្រើប្រាស់វិធីសាស្ត្រគ្រប់គ្រងទីជម្រាលខ្នាតតូច
ក្នុងនោះឯកឧត្តមអភិបាលខេត្តក៏បានផ្តល់នូវកម្រិតមួយចំនួនដល់ម្ចាស់គម្រោងត្រូវជួយផ្តល់នូវមុខរបរការងារជូនដល់ស្ត្រីនៅតំបន់ជនបទនៅក្នុងការលើកកម្ពស់ជីវភាពប្រចាំថ្ងៃនៅក្នុងក្រុមគ្រួសារ ឯកឧត្តមក៏បានលើកឡើងផងដែរថាកន្លងមកគម្រោងមួយចំនួនបានធ្វើនៅតាមស្រុកកូដៅនៅក្នុងនោះក៏មានស្រុកបន្ទាយស្រីដែលទទួលបានគម្រោងទាំងនេះឯកឧត្តមក៏បានលើកឡើងនៅសំណុំពរមួយចំនួនដល់អ្នកអនុវត្តគម្រោងសូមឲ្យធ្វើការពង្រីកទៅតាមតំបន់ផ្សេងៗទៀតនិងត្រូវមានកម្មវិធីបណ្ដុះបណ្ដាលជូនដល់ប្រជាពលរដ្ឋនៅក្នុងឃុំល្វាក្រាំងស្រុកវរិនលើការអនុវត្តគម្រោងស្ដីពីការគ្រប់គ្រងដល់ការបន្សំទៅនឹងការប្រែប្រួលអាកាស
ី13ខែសីហាឆ្នាំ2013កន្លងទៅលោកនុតពុនដារ៉ាដែលជាអភិបាលខណ្ឌដង្កោបានដឹកនាំមន្ត្រីរាជការចុះទៅពិនិត្យនៅផ្លូវបេតុងចំនួន1ខ្សែដែលជាផ្លូវបេតុងមូលដ្ឋានសង្កាត់ឆ្នាំ2013ស្ថិតនៅក្នុងភូមិពីរៀមស្រុកសាក់សំពៅខណ្ឌដង្កោផ្លូវបេតុងមួយខ្សែនេះគឺជាផ្លូវបេតុងគ្មានសរសៃដែកប្រវែង345.5 ម៉ែត្រតទឹង4ម៉ែត្រកម្រាស់0ម៉ែត្រ15ស្ថិតនៅក្នុងភូមិពីរៀមសង្កាត់សាក់សំពើខណ្ឌដង្កោជាផ្លូវបេតុងគម្រោងមូលដ្ឋានសង្កាត់ឆ្នាំ2013លោកនុតបដារាបានធ្វើការថ្លែងអំណរគុណចំពោះបងប្អូនអ្នកប្រជាពលរដ្ឋដែលនៅក្នុងសង្កាត់សាក់សំពើទាំងមូលដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាឲ្យបានទទួលនៅសំឡេងឈ្នះសម្រាប់ការបោះឆ្នោតជ្រើសតាំងដំណាក់រៀននីតិកាលទី5កន្លងទៅនៅក្នុងអាណត្តិទី5នេះសម្តេចនាយកហ៊ុនសែននឹងនៅតែបន្តជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រទេសយើងនឹងមានការអភិវឌ្ឍជាបន្តបន្ទាប់ទៀតហើយនៅក្នុងភូមិសង្កាត់យើងនឹងនៅតែមានការរៀបចំរានឥតជប់ឈរទៅទៅមុខទៀតក្រោមការដឹកនាំរបស់សម្តេចនាយកយើងនឹងបន្តស្ថាបនាផ្លូវបេតុងឲ្យបានគ្រប់ភូមិនៅក្នុងខណ្ឌលោកអភិបាលក៏បានធ្វើការស្នើសុំដល់បងប្អូនសូមកុំចូលរួមជាមួយនឹងការធ្វើបាតកម្មដែលជាការឃោសនាញុះញង់របស់ក្រុមមួយចំនួនតូចដែលបំរើផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុណ្ណោះហើយសូមបងប្អូនបន្តការងាររកទទួលទានរបស់ខ្លួនតាមធម្មតាកុំឲ្យមានការផិតផ័យចំពោះសភាពការនាពេលបច្ចុប្បន្ននេះ